بسم الله الرحمن الرحيم الحمد لله رب العالمين والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين رب اشرح لي صدري ويسر لي أمري واحلل عقدة من لساني يفقه قولي السلام عليكم ورحمة الله وبركاته ជាថ្ងៃនេះយើងបន្តមេរៀនរបស់យើងតពីម្សិលមិញតទៅទៀតគឺការមានអ៊ីម៉ានជាមួយនឹងបណ្ដារ៉ាសូលឬក៏អ្នកណោមអ្នកណោមសាជាម្សិលមិញយើងបានដឹងអំពីកតបកិច្ចឬក៏ភាពចាំបាច់ដែលយើងត្រូវដាក់លើយើងទាំងអស់គ្នាចំពោះឬក៏ចំពោះការមានអ៊ីម៉ានជាមួយនឹងបណ្ដារ៉ាសូលឬក៏អ្នកណោមសាតែហុកមរបស់វាគឺវ៉ាយ៉ាប់គឺជាកតាបកិច្ចលើយើងទាំងអស់គ្នាតោះមកទៀតអល់ឡោះបានរាប់បញ្ចូលអ៊ីម៉ានជាមួយនឹងបណ្ដារ៉ាសូលទាំងអស់ស្ថិតក្នុងប្រការដែលនាវីយើងមូហាម៉ាត់ស្លុយសាឡាំនិងអ្នកមានអ៊ីម៉ានទាំងអស់មានជំនឿក្នុងចំណោមរុកុនរុកុនអ៊ីម៉ានទ្រង់បានបញ្ជាក់ដែរថាក្នុងការមានអ៊ីម៉ានជាមួយនឹងបណ្ដារ៉ាសូលពួកគេមិនបានបែងចែករវាងបណ្ដារ៉ាសូលដោយជឿខ្លះនិងមិនជឿខ្លះនោះទេទៅទៅវិញពួកគេមានជំនឿជាមួយនឹងបណ្ដារ៉ាសូលទាំងអស់ចឹងដូចដែលយើងរៀបរាប់ការពីម្សិលមិញដូចរៀបរាប់ការពីម្សិលមិញអល់ឡោះបានបញ្ជាក់ក្នុងគម្ពីររបស់ទ្រង់ឬគឺគម្ពីរកូរ៉ានហ្នឹងអំពីច្បាប់នៃអ្នកដែលបោះបង់ចោលអ៊ីម៉ានជាមួយនឹងរ៉ាសូលដោយបន្ទូលរបស់ទ្រង់ថាអ៊ីនលឡាឌីណយ៉ាក់ហ្វូរូណាប៊ីលឡាហ៊ីវ៉ារុស៊ូលីហ៊ីវ៉ាយូរីឌូណអៃយូហ្វារីកូបៃណអល់ឡោហ៊ីវ៉ារុស៊ូលីويقولون نؤمن ببعض ونكفر ببعض ويريدون أن يتخذوا بين ذلك سبيلا أولئك هم الكافرون حقا من نيتا قد برقبنا قوة دائل برشان نن الله نن بطنا نعنام سارة بطرون هاي قوة كي جنق باي جاي رويين الله نن بطنا نعنام سارة بطرون هاي قوة كي نيجي تها ពួកយើងមានចំនួនលើអ្នកណាំសាមួយចំនួននិងបដិសេធមួយចំនួនហើយពួកគេចង់ជ្រើសរើសយកមេគីមួយរវាងរឿងនោះមានចំនួនឬក៏គ្មានចំនួនពួកគេទាំងនោះគឺជាពួកដែលប្រឆាំងយ៉ាងពិតប្រាកដហើយយើងបានរៀបចំសម្រាប់ពួកប្រឆាំងទាំងនោះនៅទណ្ឌកម្មយ៉ាងអាម៉ាស់បំផុតចឹងអាយ៉ាត់មួយនេះអល់ឡោះស៊ុបហានាហូវតាអាឡាបានបញ្ជាក់ថាអ្នកណាដែលមិនមានចំនួនជាមួយនឹងរ៉ាសូលមិនមានជំនឿជាមួយនឹងអល់ឡោះមិនមានជំនឿជាមួយនឹងរ៉ាសូលហើយពួកគេមានបំណងចង់បែងចែករវាងអល់ឡោះនិងរ៉ាសូលបែងចែករវាងបានន័យថាជឿជាមួយអល់ឡោះប៉ុន្តែមិនជឿជាមួយរ៉ាសូលឬក៏បែងចែកជាមួយនឹងជឿរ៉ាសូលខ្លះមិនជឿនឹងរ៉ាសូលខ្លះដោយតែពួកយេហូឌីវាអត់ជឿជាមួយអ៊ីសាទេដល់ពេលពួកណាស្រ៉ានីវាជឿជាមួយមូសាជឿជាមួយអ៊ីសាប៉ុន្តែមិនជឿជាមួយនឹងនប៊ីយើងមូហាម៉ាត់សល្លឡោះអាឡៃហ៊ីវ៉ាសាឡាំចំពោះគេមានជំនឿបាននិយាយថាយើងជឿខ្លះនិងយើងមិនជឿខ្លះហើយពួកគេចង់រកផ្លូវមួយថ្មីអានេះរកផ្លូវមួយជ្រើសរើសតាមអ្វីដែលគេចង់បានជឿអ្វីដែលគេចង់គេជឿអ្វីដែលគេមិនចង់គេមិនជឿនេះគឺជាគេហៅថាវិធីសាស្ត្រឬក៏គោលជំនឿឬក៏មាគារបស់អ្នកដែលប្រឆាំងអ្នកដែលអត់មានជំនឿជាមួយនឹងអល់ឡោះអត់មានជំនឿជាមួយនឹងរ៉ាសូលអញ្ចឹងអ្នកផ្សេងពីនោះរាល់អ្នកណាទាំងអស់ដែលដើរតាមមាគាមួយនេះឬក៏យកវិធីសាស្ត្រនេះដើម្បីអនុវត្តគឺជាអ្នកដែល
មានលក្ខណៈដូចពួកអ្នកទាំងនោះមានលក្ខណៈដូចដូចពួកអ្នកទាំងនោះអូដូចឥឡូវមានអ្នកខ្លះចង់បែងចែករវាងកូរ៉ាននិងស៊ុនណាបានន័យថាគេតាំងខ្លួនថាគេគឺជាអ្នកដែលប្រកាន់តាមកូរ៉ានប៉ុន្តែនៅក្នុងស៊ុនណាគេអត់ជឿទេឥឡូវមានមួយក្រុមពួកហ្នឹងគេថាអ្វីដែលមានក្នុងកូរ៉ានបានគេជឿគេអនុវត្តតាមអ្វីដែលអត់មានក្នុងកូរ៉ានទេមាននៅក្នុងស៊ុនណាគេអត់ជឿទេឃើញទេគេបែងចែករវាងអល់ឡោះនិងរ៉ាសូលអញ្ចឹងអ្នកទាំងអស់នេះអល់ឡោះសម្រាប់តាបានជឿថាម៉េចពួកគេគឺជាអ្នកដែលប្រឆាំងពិតប្រកបជាអ្នកដែលកាហ្វៀតពិតប្រកបជាអ្នកដែលគ្មានជំនឿពិតប្រកបហើយលទ្ធផលចុងក្រោយរបស់ពួកគេគឺតនកម្មគឺតនកម្មដែលដល់ស្អាតខ្លោចផ្សាយអល់ឡោះបានប្រើពាក្យគូហ្វុរដែលគេហៅថាអត់មានជំនឿគូហ្វុរបានន័យថាអត់មានជំនឿគូហ្វុរផ្ទុយនឹងអ៊ីម៉ានគឺគូហ្វុរផ្ទុយនឹងតៅហេតគឺឈីរិកអល់ឡោះសាតាឡាបានរំលឹកនៅក្នុងអាយ៉ាត់នេះថាគូពាក្យថាគូហ្វុរចំពោះអ្នកដែលគ្មានជំនឿជាមួយនឹងបណ្ដារ៉សូលនិងចំពោះអ្នកដែលបែងចែករវាងពួកគាត់រវាងរ៉សូលនឹងដោយមានជំនឿជាមួយរ៉សូលខ្លះនិងគ្មានជំនឿចំពោះបណ្ដារ៉សូលខ្លះទៀតបន្ទាប់មកទ្រង់បានសរុបន័យថាពួកគេទាំងនោះគឺជាជនកាហ្វៀតគឺជាអ្នកដែលប្រឆាំងបើពិតប្រកបបានសេចក្តីថាគឺជាក្រុមដែលការប្រឆាំងរបស់ពួកគេមានសភាពជាក់ស្ដែងនិងពិតប្រកបយើងអត់មានមន្ទិលសង្ស័យទេបានន័យថាអ្នកដែលធ្វើបែបនេះគឺជាអ្នកដែលប្រឆាំងពិតប្រកបដោយមិនមានមន្ទិលសង្ស័យអត់មានសង្ស័យទេដូចជាមិនមែនទេដឹងអូអត់ហ៊ានថាឬក៏ទុកឲ្យអល់ឡោះសម្រេចគឺអត់មានទេគឺយើងមើលឃើញយ៉ាងម៉េចយើងថាអញ្ចឹងមើលឃើញយ៉ាងម៉េចយើងថាអញ្ចឹងអ្នកដែលធ្វើខុសយើងថាខុសអ្នកដែលធ្វើត្រូវយើងថាត្រូវប៉ុន្តែត្រង់សម្រេចយ៉ាងម៉េចអល់ឡោះសម្បានតាឡាអ្នកសម្រេចប៉ុន្តែអ្វីដែលយើងថាគឺតាមអ្វីដែលអល់ឡោះប្រាប់គឺតាមអ្វីដែលអល់ឡោះប្រាប់តាមច្បាប់របស់អល់ឡោះសុផានាហូវតាឡានិងច្បាប់រ៉ាសូលុលឡោះសល្លាឡោះអាឡៃហ៊វ៉ាសាឡាំទន្ទឹមនឹងគ្នានេះដែរអល់ឡោះបានបញ្ជាក់ក្នុងប្រយោគជាមួយគ្នានោះនៅអ្វីដែលអ្នកមានជំនឿបានប្រកាន់យកដោយបន្ទូលរបស់ទ្រង់ថាវលឌីនអាមនុប៊ីលឡាហ៊វ៉ារ៉ាសូលីហ៊វ៉ាលំយូហ្វរីកូបៃណាអាហាដិមមិនហុំអ៊ូឡាអ៊ីកាសូហ្វយូទីហិនអ៊ូជូរ៉ហុំវ៉ាកានអ្ឡោហ៍ហ្វហ្វូររ៉ាហ៊ីម៉ាមានន័យថារីអែបណ្ដាអ្នកដែលមានជំនឿលើអល់ឡោះនិងបណ្ដាអ្នកនាំសាររបស់ទ្រង់បានអ្នកដែលមានអ្នកដែលជឿជាមួយអល់ឡោះនិងរ៉ាសូលហើយពួកគេមិនបានបែងចែករវាងនរណាម្នាក់ក្នុងចំណោមពួកគេមិនចំណោមបណ្ដាអ្នកនាំសារនឹងចំណោមក្នុងចំណោមរ៉ាសូលនឹងអ្នកទាំងនោះអល់ឡោះនឹងប្រទានឲ្យពួកគេនៅផលបុណ្យរបស់ពួកគេបាននឹងឲ្យប៉ះឡើអល់ឡោះមហាអភ័យទោសនិងមហាអាណិតស្រឡាញ់នេះគឺជាលក្ខផលអ្នកដែលជឿជាមួយនឹងអល់ឡោះជឿជាមួយនឹងរ៉ាសូលហើយអត់បែកចែកអត់បែកចែករវាងរ៉ាសូលណាមួយជឿខ្លះឬក៏មិនជឿខ្លះនោះទេនៅក្នុងអាយត៍នេះអល់ឡោះបានបញ្ជាក់លក្ខណៈរបស់ពួកគេគឺលក្ខណៈសិហ្វាត់របស់អ្នកដែលមានអ៊ីម៉ានដោយការមានជំនឿចំពោះអល់ឡោះជំនឿចំពោះបណ្ដារ៉ាសូលទាំងអស់ដោយគ្មានការបែកចែករវាងបណ្ដារ៉ាសូលទាំងនោះក្នុងការមានជំនឿដោយជឿលើរ៉ាសូលខ្លះនិងមិនជឿខ្លះនោះឡើយតែពួកគេមានជំនឿយ៉ាងមុតមាំថាបណ្ដារ៉ាសូលទាំងនោះត្រូវបានបញ្ជូនមកអំពីអល់ឡោះត្រូវបានបញ្ជូនមកអំពីអល់ឡោះអាយផតានៅក្នុងសុណាស់វិញឥឡូវយើងលើកអំពីផតដាលីលដែលមាននៅក្នុងសុណាស់
ក៏បានបញ្ជាក់ដោយអ្វីដែលគម្ពីរអាកុរអានបានបញ្ជាក់ដែរថាអ៊ីម៉ានជាមួយនឹងបណ្ដារ៉ាសូលគឺជារកនមួយក្នុងចំណោមរកនទាំងអស់អញ្ចឹងពាក្យនេះគឺច្បាស់ហើយថាអ្វីដែលមាននៅក្នុងសុណណាគឺស្របនឹងអ្វីដែលមាននៅក្នុងកុរអានពីព្រោះអ្វីដែលមាននៅក្នុងសុណណានិងអ្វីដែលមាននៅក្នុងកុរអានមិនផ្ទុយគ្នាដាច់ខាតអ្នកណាយល់ថាផ្ទុយគ្នាគឺជាការយល់ខុសគឺជាការយល់ខុសកុរអាននិងសុណណាមិនផ្ទុយគ្នាទេកុរអានណាសុណណាគឺជាការបកស្រាយពន្យល់នៃអ្វីដែលមាននៅក្នុងកុរអានហើយបើសិនបើគិតថាកុរអានសុណណាផ្ទុយជាមួយនឹងកុរអាននោះគឺជាការយល់ខុសក្នុងនោះមានចំណុចនេះត្រូវបានបញ្ជាក់យ៉ាងច្បាស់លាស់នៅក្នុងហាឌីសជីប្រីលយើងបានដឹងទាំងអស់គ្នាហើយយើងធ្លាប់ឮច្រើនសារហើយដែលបានលើកឡើងមកយកមកបញ្ជាក់រួចមកហើយនៅក្នុងមេរៀនមុនអ៊ីម៉ានជាមួយម៉ាឡាកាត់ក៏មានអ៊ីម៉ានជាមួយអីក៏មានក្នុងនោះមានបញ្ជាក់ថាណាប៊ីសល្លឡោះអាឡៃហ៊ីវ៉សាឡាមបានឆ្លើយនឹងសំណួរដែលជីប្រីលបានសួរអំពីអ៊ីម៉ានដោយប្រសាសន៍របស់លោកថាអន្តុមីណាបិលឡាហ៊ីវ៉មាឡាអ៊ីកាទីហ៊ីវ៉គូទូប៊ីហ៊ីវ៉រ៉ស៊ូលីវ៉ាល់យ៉ោមិលអាខិរមានន័យថាចូលអ្នកជឿគឺអ្នកត្រូវជឿចំពោះអល់ឡោះជឿចំពោះម៉ាឡាអ៊ីកាជឿចំពោះគម្ពីរជឿចំពោះរ៉ាស៊ូលនិងជឿចំពោះថ្ងៃអាខិរ៉ាត់អញ្ចឹងតើតើនៅហាឌីសជីប្រីលគឺយើងបានដឹងដល់គ្នាហើយនបីសល្លឡោះអាឡៃហ៊ីវ៉ាសាមលោកបានរាប់ការមានជំនឿឬក៏អ៊ីម៉ានហ្នឹងចំពោះបណ្ដារ៉ាសូលជាមួយការមានជំនឿផ្សេងទៀតដែលជារកតអ៊ីម៉ានដែលចាំបាច់ចំពោះអ្នកមូស្លីមត្រូវតែបំពេញឲ្យបានដាច់ខាតនិងត្រូវមានជំនឿច្បាស់លាស់អញ្ចឹងយើងនៅតែបញ្ជាក់ឬក៏រោគដាលេលបញ្ជាក់ថាការមានអ៊ីម៉ានចំពោះរ៉ាសូលគឺជារកតអ៊ីម៉ានមួយក្នុងចំណោមរកតអ៊ីម៉ានទាំង6ដែលយើងធ្លាប់ដឹងពីមុនមកយើងដឹងតែរាប់1 2 3 4 5 6ប៉ុន្តែយើងអត់ដែលបានដឹងថាតើដាលីលថាយ៉ាងម៉េចអល់ឡោះប្រាប់ថាយ៉ាងម៉េចនប៊ីប្រាប់ថាម៉េចយើងអត់ដែលបានដឹងទេអញ្ចឹងឥឡូវនេះយើងដឹងនប៊ីបាននិយាយថាអ៊ីម៉ាននោះគឺយើងត្រូវជឿជាមួយអល់ឡោះជឿជាមួយម៉ាឡាអ៊ីកាជឿជាមួយគម្ពីរជឿជាមួយរ៉ាសូលនិងជឿជាមួយថ្ងៃអាខិរ៉ាត់ហើយនឹងជឿជាមួយសំណាងល្អនិងសំណាងអាក្រក់អំពីអល់ឡោះនៅក្នុងការសុំឌូអារបស់ណាប៊ីសុលឡាឡោះអាឡៃហ៊ីវ៉ាសាឡាមក្នុងពេលលោកសាឡាតតាហ្យុតគឺណាប៊ីសុលឡាឡោះសាឡាមនៅពេលដែលលោកសម្បាយ៉ាងតាហ្យុតក៏មានឌូអាក្នុងពេលយប់លោកបានសូត្រថាអល់ឡោហុមម៉ាឡាកលហាំឌអន្តានូរុសសមាវ៉ាតិវ៉ាលអរឌវ៉ាឡាកលហាំឌអន្តាកៃមុសសមាវ៉ាតិវ៉ាលអរឌវ៉ាឡាកលហាំឌអន្តារ៉ាប់ប៊ុសសមាវ៉ាតិវ៉ាលអរឌវ៉ាម៉ាហ្វីហិនأنت الحق ووعدك الحق وقولك الحق ولقاؤك الحق والجنة حق والنار حق والنبيون حق والساعة حق صحيح بخاري من روايات إمام بخاري من أي تها آه الله جميعا الله مانا من أي تها هيا الله يا آه الله جميعا كاسا ساة تنغ لاي كو سمراب ترون ترون جي نئ بمبلو بنا نئ نكرا ميك ننغ لبها ندي ហើយការសរសើរទាំងឡាយគឺសម្រាប់ត្រង់ជាអ្នកត្រួតត្រង់មេឃនិងផែនដីការសរសើរទាំងឡាយសម្រាប់ត្រង់ជាម្ចាស់គ្រប់គ្រងមេឃនិងផែនដីនិងអ្វីដែលនៅចន្លោះមេឃហើយនិងផែនដីត្រង់ជាម្ចាស់ដ៏ពិតប្រកបម្ចាស់ដ៏ពិតប្រកបការសន្យារបស់ត្រង់ក៏ពិតសន្យាយ៉ាងម៉េចសន្យាថាអ្នកដែលធ្វើល្អគាត់អាចចូលឋានសួគ៌
ការសន្យារបស់ទ្រង់បណ្ណានោះការសន្យារបស់ទ្រង់ក៏ពិតបន្ទូលរបស់ទ្រង់ក៏ពិតការវិលត្រឡប់ទៅជួបទ្រង់វិញក៏ពិតអញ្ចឹងដែលយើងត្រឡប់ទៅជួបអល់ឡោះស៊ូបហានតាអាលីគឺជារឿងដែលកិច្ចមិនផុតអត់មានអ្នកណាកិច្ចផុតទេអត់មានអ្នកណាកិច្ចការអញអត់ទៅជួបអត់មានទេអត់មានទេឋានសួគ៌ក៏ពិតបាទនៃសូរ្យាឋានសួគ៌ហ្នឹងគឺជារឿងដែលពិតឋាននរកក៏ពិតបណ្ដារសូលទាំងឡាយក៏ពិតអញ្ចឹងបណ្ដារសូលទាំងឡាយក៏ជារឿងពិតហើយថ្ងៃបរលោកក៏ជារឿងពិតមិនមែនជារឿងអបិយជំនឿមិនមែនជាជំនឿដែលគ្មានហេតុផលនោះទេគឺសត្វតែជាជំនឿដែលសមហេតុផលជាជំនឿដែលពិតប្រកបហើយច្បាស់លាស់ជាជំនឿដែលពិតប្រកបហើយច្បាស់លាស់អ៊ីនសាអល់ឡោះនៅពេលដែលយើងរៀនទៅដល់អ៊ីម៉ានជាមួយថ្ងៃអាខិរ័តអ៊ីម៉ានជាមួយថ្ងៃគីយ៉ាម៉ាត់យើងនឹងមាននិយាយបន្ថែមទៅទៅនឹងឋានសួគ៌ឋាននរកយើងហេតុផលយ៉ាងម៉េចអីយ៉ាងម៉េចជារឿងដែលអាចកំបាំងអញ្ចឹងតើយើងអាការយើងទទួលយកបានមិនបានអ៊ីនសាអល់ឡោះយើងនៅរៀននៅពេលនោះក្នុងនេះមានការធ្វើជាសាក្សីរបស់ណាប៊ីសុលឡាសឡាមថាបណ្ដាណាប៊ីទាំងអស់គឺសត្វតែពិតមិនសត្វតែពិតប្រកបអត់មានខ្លាយខ្លាយទេអត់មានខ្លាយខ្លាយទេដូច្នេះការបញ្ជាក់របស់ណាប៊ីសុលឡាហ៊ូអាឡៃហ៊ីវ៉ាសឡាមនេះក្នុងចំណោមការបញ្ជាក់ពីគ្រឹះសំខាន់នៃអ៊ីម៉ានដូចជាអ៊ីម៉ានចំពោះអល់ឡោះអ៊ីម៉ានចំពោះអតិភិបនៃឋានសួគ៌និងឋាននរកនិងការកើតឡើងវិញនៅថ្ងៃបរលោកព្រមទាំងបានរំលឹកវានៅក្នុងការសុំទូអារបស់អល់ឡោះនៅក្នុងពេលសាឡាតពេលយប់គឺជាផ្នែកតាំងសំខាន់បញ្ជាក់ពីសារៈសំខាន់នៃអ៊ីម៉ានចំពោះបណ្ដារ៉ាសូលនិងអ៊ីម៉ានចំពោះបណ្ដាណាប៊ីអាឡៃហ៊ីមុសសាឡាទូវសាឡាមហើយក៏បានបញ្ជាក់ពីឋានៈស័ករបស់ពួកគាត់ផងដែរនៅក្នុងសាសនាអ៊ីស្លាមយោងតាមអ្វីដែលបានបកស្រាយអាចសរុបបានថាការមានជំនឿឬក៏ការមានអ៊ីម៉ានចំពោះបណ្ដារ៉ាសូលគឺជាកាតព្វកិច្ចចាំបាច់ហើយវាគឺជាគ្រឹះសំខាន់មួយនៃសាសនាអ៊ីស្លាមនិងជាចំណែកដ៏ធំមួយនៃអ៊ីម៉ានរីឯអ្នកដែលបានប្រឆាំងបដិសេធនឹងបណ្ដារ៉ាសូលឬបដិសេធនឹងរ៉ាសូលម្នាក់ក្នុងចំណោមពួកគាត់គឺជាកាហ្វីរជាអ្នកដែលគ្មានជំនឿនឹងអល់ឡោះដោយការបដិសេធរបស់គេចំពោះរុកនអ៊ីម៉ានដ៏ធំមួយនេះក្នុងចំណោមរុកនអ៊ីម៉ានទាំងអស់បានន័យថាក្នុងចំណោមរ៉ាសូលណាប៊ីទាំងអស់ក្នុងចំណោមរ៉ាសូលទាំងអស់យើងបដិសេធរ៉ាសូលណាមួយក៏ដោយស្មើនឹងយើងបដិសេធរ៉ាសូលទាំងអស់នៅពេលដែលយើងបដិសេធរ៉ាសូលទាំងអស់ស្មើនឹងយើងបដិសេធអ៊ីម៉ានទាំងអស់ស្មើនឹងយើងបដិសេធអ៊ីម៉ានទាំងអស់អល់ហាំឌុលីឡាបន្តមកទៀតយើងនឹងរៀនអំពីអត្ថប្រយោជន៍នៃការមានអ៊ីម៉ានជាមួយនឹងរ៉ាសូលយើងចង់ដឹងថាតើបន្ទាប់ពីយើងមានអ៊ីម៉ានជាមួយរ៉ាសូលឬក៏យើងមានអ៊ីម៉ានរ៉ាសូលហើយតើយើងទទួលបានប្រយោជន៍អីខ្លះបានផលអីខ្លះដែលផលហ្នឹងយ៉ាងម៉េចខ្លះនៅពេលដែលអ៊ីម៉ានចំពោះបណ្ដារ៉ាសូលត្រូវបានបំពេញត្រឹមត្រូវបានគ្រប់លក្ខណៈវានឹងផ្ដល់ផលល្អប្រសើរចំពោះអ្នកដែលមានអ៊ីម៉ានក្នុងចំណោមផលទាំងនោះមានដូចជាទី1ការដឹងពីរ៉ហ្មាត់របស់អល់ឡោះនឹងការយកចិត្តទុកដាក់របស់ទ្រង់ចំពោះអ្នកដែលទ្រង់បានបង្កើតដោយទ្រង់បានបញ្ជូនមកកាន់ពួកគេនៅបណ្ដារ៉ាសូលដើម្បីណែនាំនិងចងល់បង្ហាញផ្លូវបានន័យថានៅពេលដែលយើងអ៊ីម៉ានជាមួយនឹងរ៉ាសូលយើងដឹងថានេះគឺជារ៉ាហ្មាត់របស់អល់ឡោះស៊ុបហានាហ៊ូវតាអាឡាដែលអល់ឡោះប្រទានមកឲ្យយើងប្រទានមកយ៉ាងម៉េចបានន័យថាបន្ទាប់ពីគាត់បង្កើតយើងហើយគាត់បានបញ្ជូនរ៉ាសូលមកដើម្បីបង្រៀន
ដើម្បីណែនាំដើម្បីដឹកនាំយើងទៅរកផ្លូវដែលត្រឹមត្រូវទៅរកផ្លូវនៃឋានសួគ៌ផ្លូវនៃសុភមង្គលទាំងក្នុងទុនយ៉ានិងនៅក្នុងថ្ងៃនិងនៅក្នុងថ្ងៃអាខិរ័តនេះគឺរ៉ហ្មាត់ដ៏ធំអំពីអល់ឡោះសុបានហូវ៉ាតាឡាទី2ការដឹងគុណនិងថ្លែងអំណរគុណចំពោះអល់ឡោះលើបណ្ដានិមត្តដ៏មហិមាទាំងនេះអញ្ចឹងការមានអ៊ីម៉ានឬក៏ការបញ្ជូនរសោមកឲ្យយើងនេះគឺជានិមត្តដ៏ធំមួយដែលអាចឲ្យយើងដឹងថាអ្វីទៅជាអ៊ីម៉ានអ្វីទៅជាគូហ្វូរអ្វីទៅជាតោហេតអ្វីទៅជាឈីរិកទីគឺជានិមត្តដ៏ធំមួយដែលយើងស្គាល់អំពីម្ចាស់របស់យើងស្គាល់ម្ចាស់របស់យើងទី3គឺស្រឡាញ់ចំពោះបណ្ដារសូលលើកដំកើងពួកគាត់ព្រមទាំងលើកសរសើរពួកគាត់ទៅតាមអ្វីដែលសមស្របសម្រាប់ពួកគាត់អញ្ចឹងយើងស្រឡាញ់ណាប៊ីស្រឡាញ់បណ្ដារសូលហើយយើងលើកដំកើងពួកគាត់យើងសរសើរពួកគាត់ប៉ុន្តែយើងលើកដំកើងពួកគាត់ត្រឹមឋានៈស័ក្តិពួកគាត់ដែលពួកគាត់សមទទួលយើងមិនលើកនិយមចូលចំពោះគាត់លើករហូតដល់លើសពីអ្វីដែលពួកគាត់សមនឹងទទួលទេដូចអ្នកខ្លះគាត់ទៅសុំទូអាអំពីណាប៊ីសាឡឡោះអាឡៃហ៊ីវ៉ាសឡាមឬក៏ទៅសុំទូអាពីកូបូណាប៊ីផ្សេងផ្សេងទៀតអ្នកខ្លះក៏ដឹងពីកូបូណាប៊ីអាដាមអ្នកខ្លះដឹងពីកូបូនេះដឹងពីកូបូនោះគាត់ថាអញ្ចឹងគាត់ដឹងកូបូណាពិតគាត់តែថារួចហើយគាត់ទៅសុំទូអាពីពួកហ្នឹងអញ្ចឹងទាំងអស់នេះគឺជាប្រការដែលខុសឆ្គងមកនេះយើងលើកឋានៈសាររបស់ណាប៊ីលើកពីអ្វីដែលពួកគាត់សមនឹងទទួលអញ្ចឹងយើងស្រឡាញ់ពួកគាត់យើងលើកដំកើងចំពោះពួកគាត់ពីព្រោះពួកគាត់ជារ៉ាសូលជាអ្នកនាំសាររបស់អល់ឡោះនិងជាខ្ញុំបំរើពិសេសរបស់អល់ឡោះមួយវិញទៀតដោយសារពួកគាត់បានបំពេញតួនាទីយ៉ាងល្អក្នុងការផ្សព្វផ្សាយសាររបស់អល់ឡោះមកកាន់អ្នកដែលទ្រង់បានបង្កើតឲ្យមកកាន់មកក្លោកទាំងអស់ទាំងមនុស្សក្នុងយិនការផ្ដល់ដំបូន្មានដ៏ល្អសម្រាប់ពួកគាត់ការផ្ដល់ដំបូន្មានដ៏ល្អរបស់ពួកគាត់សម្រាប់ប្រជាជាតិរបស់ពួកគាត់ហើយសម្រាប់អ៊ុម៉ាត់របស់ពួកគាត់និងដោយការអត់ធ្មត់ដោយពួកគាត់អត់ធ្មត់ខ្លាំងណាស់ដូចនិយាយយើងនិយាយអំពីណាប៊ីអាដាមណាប៊ីនោះអាឡៃសាឡាមអញ្ចឹងរហូតដល់950ឆ្នាំមិនធម្មតាទេហើយណាប៊ីអ៊ីប្រាហ៊ីមត្រូវបានអ្នកដែលប្រឆាំងជាមួយគាត់នឹងបោះគាត់ចូលទៅក្នុងភ្លើងធ្វើបាបគាត់សពគ្រប់បែបយ៉ាងរហូតដល់គាត់ភៀសខ្លួនជាមួយនឹងប្រពន្ធគាត់និងកូនរបស់គាត់យកទៅទុកនៅមកកាសតែម្នាក់ឯងអត់មានអីសោះហើយគាត់ត្រឡប់មកធ្វើការងារគាត់ផ្សេងទៀតអញ្ចឹងទាំងអស់នេះគឺសត្វតែបញ្ជាក់អំពីភាពអត់ធ្មត់របស់ពួកគាត់អញ្ចឹងនៅពេលដែលយើងមានអ៊ីម៉ានយើងជឿចំពោះបណ្ដារ៉ាសូលបណ្ដាណាប៊ីនិងបណ្ដារ៉ាសូលគឺយើងដឹងច្បាស់ថាពួកគាត់គឺជាខ្ញុំបំរើពិសេសរបស់អល់ឡោះនិងជាអ្នកនាំសាររបស់អល់ឡោះជាអ្នកនាំសាររបស់អល់ឡោះអញ្ចឹងយើងត្រូវចាប់អារម្មណ៍ផងដែរត្រង់ចំណុចនេះព្រោះមានអ្នកដែលស្រាវជ្រាវមួយចំនួនជាពិសេសអ្នកដែលមិនមែនអ៊ីស្លាមក៏ស្រាវជ្រាវអំពីអ៊ីស្លាមឬក៏គាត់នឹងអ៊ីស្លាមប៉ុន្តែគាត់មិនមានមូលដ្ឋានគ្រឹះច្បាស់លាស់អំពីអ៊ីស្លាមហើយគាត់សិក្សាតាមតែឯកសារបើយើងនិយាយថាអត់មានគ្រូអត់មានទួនអញ្ចឹងអាចជាគ្រោះថ្នាក់អាចជាគ្រោះថ្នាក់ពីព្រោះយើងដឹងថាជាពិសេសតើទៅនឹងណាប៊ីយើងមូហាម៉ាត់ស.ស.យើងដឹងថាណាប៊ីយើងគឺជាណាប៊ីគឺជារ៉ាសូលរបស់អល់ឡោះប៉ុន្តែឯកសារមួយចំនួន
បានលើកតម្កើងនាវីថៃជាអ្នកនយោបាយជាអ្នកអប់រំជាអ្នកសេដ្ឋកិច្ចជាអ្នកអីដើម្បីអីដើម្បីបន្លំថាម៉ាម៉ាន់មិនរសូលក៏បំណងតែនៅពីក្រោយហ្នឹងដើម្បីបញ្ជាក់ថាមូហាម៉ាត់មិនមែនរសូលទេម៉ាម៉ាត់គ្រាន់តែជាអ្នកសេដ្ឋកិច្ចមួយរូបគ្រាន់តែជាបុគ្គលដែលមានឥទ្ធិពលមួយរូបបើគេបើយើងនិយាយឯកសារអំពីឯកសារថាអ្នកដែលមានឥទ្ធិពលខ្លាំងជាងគេនៅលើពិភពលោកគេរាប់នៅពីយើងមូហាម៉ាត់មួយដែរសល្លឡោះសាមប៉ុន្តែរាប់គ្រាន់តែជាអ្នកដែលមានឥទ្ធិពលនោះធម្មតាមិនមែនជាអ្នកនាំសារឬក៏អ្នកខ្លះគ្រាន់តែមូហាម៉ាត់ជាអ្នកដែលសេដ្ឋកិច្ចនិយាយពីប្រវត្តិដែលនបីក៏ធ្លាប់រស់ស៊ីចេះឃើញទេប៉ុន្តែមិនមែនជាអ្នកនាំសាររបស់អល់ឡោះស៊ូបហានាហូវ៉ាតាអាឡាទេចឹងនៅពេលដែលយើងអត់ដឹងយើងអានទៅអូម៉ាសាអល់ឡោះអោទៀតជុំកាត់អោគិតថាគេកំពុងតែសរសើរតែមិនមែនគោបំណងនៅពីក្រោយហ្នឹងបដិសេធថាមូហាម៉ាត់មិនមែនរ៉ាសូលគោបំណងនៅពីក្រោយបដិសេធថាមូហាម៉ាត់គឺមិនមែនជារ៉ាសូលចឹងយើងត្រូវតែប្រុងប្រយ័ត្នប៉ុន្តែយើងក៏មិនបដិសេធដែរពីព្រោះនប៊ីមូហាម៉ាត់ស្លាប់សាំគឺជាមនុស្សដែលល្អជាងគេបំផុតអញ្ចឹងគាត់គឺជាអ្នកដែលអស្ចារ្យគាត់អ្វីក៏គាត់អាចធ្វើបានគាត់ធ្លាប់ធ្វើជាអ្នកស៊ីឈ្នួលគេមុននឹងគាត់ក្លាយជានប៊ីគាត់ធ្លាប់រស់ស៊ីឲ្យគេគាត់ធ្លាប់ធ្វើចំនួនគាត់ធ្លាប់ដឹកនាំនយោបាយគាត់ធ្លាប់វិសិទ្ធតែជាការងារដែលគាត់ធ្លាប់ធ្វើសិទ្ធតែជាការងារដែលគាត់ធ្លាប់ធ្វើប៉ុន្តែតួនាទីរបស់គាត់លើសពីនោះទៀតល្អជាងនោះទៀតអស្ដលជាងនោះទៀតគឺជារ៉ាសូលគឺជារ៉ាសូលជាងអ្នកសេដ្ឋកិច្ចអ្នកណាក៏ចេះអ្នកណាក៏អាចធ្វើបានអ្នកណាក៏អាចនិយាយបានរៀនតិចចាស់ប៉ុន្តែនប៊ីមូហាម៉ាត់គឺជារ៉ាសូលដែលគាត់ចេះទាំងអស់គាត់ដឹងទាំងអស់គាត់ដឹងទាំងអស់សេដ្ឋកិច្ចរបស់គាត់ប្រើបានទាំងដុនយ៉ាប្រើបានទាំងអាខិរ៉ាទៀតចាប់ពីនឹងបានតែក្នុងដុនយ៉ាចាប់ពីនឹងបានតែក្នុងដុនយ៉ាជាយចូលដល់ចំណុចទី2យើងនឹងរៀនអំពីនិយមន័យនៃពាក្យថាណាប៊ីពាក្យថារ៉ាសូលនឹងចំណុចខុសគ្នារវាងណាប៊ីនឹងរ៉ាសូលនៅក្នុងភាសាអារ៉ាប់ពាក្យថាណាប៊ីคล้ายមកពីពាក្យថាណាបាคล้ายមកពីពាក្យណាបាណាបាមានន័យថាដំណឹងដែលមានផលប្រយោជន៍ធំដំណឹងបានដំណឹងហ្នឹងគឺមិនមែនដំណឹងធម្មតាដំណឹងដែលអស្ចារ្យដំណឹងដែលធំអឡោះបានមានបន្ទូលថាអម្មាយតសាអលូតអានិននាបអ៊ីលអាធីមណាបបានន័យថាពួកគេជជែកដេញដោលគ្នាអំពីរឿងអ្វីគឺអំពីដំណឹងដ៏សំខាន់មួយបានអំពីថ្ងៃកិយាម៉ាត់អំពីថ្ងៃកិយាម៉ាត់អញ្ចឹងគេហៅថាណាប៊ីគេហៅណាប៊ីថាជាណាប៊ីដោយសារតែលោកគឺជាអ្នកដែលទទួលដំណឹងមកអំពីអល់ឡោះទទួលដំណឹងមកអំពីអល់ឡោះនឹងជាអ្នកដែលផ្ដល់ដំណឹងបន្តមកអំពីអល់ឡោះដូច្នេះលោកគឺជាអ្នកទទួលដំណឹងពីអល់ឡោះនឹងផ្ដល់ដំណឹងបន្តទៅឲ្យមនុស្សនឹងគឺពាក្យថាណាប៊ីតែតាមទស្សនៈមួយយល់ថាពាក្យណាប៊ីคล้ายមកពីពាក្យណាបាវ៉ាណាបាវ៉ាមានន័យថាទីខ្ពស់ទីខ្ពស់ជាងតាមទស្សនៈនេះគេហៅណាប៊ីដោយសារតែលោកមានឋានៈស័ក្តិខ្ពង់ខ្ពស់ជាងអ្នកដទៃអញ្ចឹងនៃទាំងពីរនេះយើងអាចប្រើបានទាំងពីរទោះបីនៃថាជាអ្នកផ្ដល់ដំណឹងនៃថាជាឋានៈស័ក្តិខ្ពង់ខ្ពស់គឺសមនឹងណាប៊ីទាំងពីរសមនឹង
នប៊ីទាំងពីរអល់ឡោះជាម្ចាស់បានមានបន្ទូលថាវ៉ារ៉ហ្វាណាហ៊ូម៉ាកានាន់អាលីយ៉ាមានន័យថាហើយយើងបានលើកដំកើងគេបែរលើកដំកើងខាងនេះគឺនប៊ីអ៊ីឌ្រីសឲ្យមានឋានៈស័ក្តិខ្ពងខ្ពស់ឲ្យមានឋានៈស័ក្តិខ្ពងខ្ពស់នឹងពាក្យថានប៊ីពាក្យថានប៊ីអាពាក្យថារ៉ាសូលអាពាក្យថារ៉ាសូលនៅក្នុងភាសាអារ៉ាប់ខ្លាយមកពីពាក្យអ៊ីរសានអ៊ីរសានមានន័យថាបញ្ជូនឬក៏តម្រង់ទិសបញ្ជូននៅទៅណាមួយឬក៏តម្រង់ទិសទៅរកកន្លែងណាមួយអរជាម្ចាស់បានមានបន្ទូលអំពីស្ដេចសវៈថាវ៉ៃនីមូរស៊ីឡាតុនអ៊ីឡៃហិមប៊ីហាឌីយ៉ាតុនហ្វាណាធីរ៉ាតុនប៊ីម៉ាយ៉ារជីអ៊ូលមូរសាលូនមានន័យថាប៉ុន្តែខ្ញុំពិតជានឹងបញ្ជូនចំនួនមួយទៅថ្វាយពួកគេហើយរងចាំមើលថាតើអ្នកនាំសារទាំងនោះនាំអ្វីខ្លះត្រឡប់មកវិញនេះគឺនិយាយអំពីស្ដេចបលគីសស្ដេចបលគីសនៅពេលដែលនប៊ីសូឡៃម៉ាននៅពេលដែលនប៊ីសូឡៃម៉ានគេដាក់វ៉ាស់គាត់ឲ្យចូលអ៊ីស្លាមឬក៏បញ្ជូនសារទៅដើម្បីឲ្យចូលអ៊ីស្លាមហ្នឹងគាត់បានគាត់ពិភាក្សាគ្នាថាអញ្ចឹងយើងបញ្ជូនហាឌីសបញ្ជូនអំណោយទៅសិនហើយមើលថាតើគាត់នឹងឆ្លើយតបវិញថាបែបណាព្រោះតាមដាច់ជាទំនាក់ទំនងរវាងប្រទេសនិងប្រទេសគេតែងតែធ្វើអញ្ចឹងហើយគាត់ថាជាទូទៅស្ដេចនៃប្រទេសណាមួយនៅពេលដែលចង់ឈ្លានពាននៅកន្លែងណាមួយនៅពេលដែលយើងចរចាដោយឲ្យលុយកាក់ដោយអីដោយឲ្យអំណោយឬក៏សួយសារអាករអញ្ចឹងយើងនឹងរួចផុតពីទុក្ខភ័យឯងបានគេអត់មកវាយគេអត់មកធ្វើសង្គ្រាមអីទៀតទេប៉ុន្តែអ្វីដែលយើងចង់បញ្ជាក់ត្រង់កន្លែងនេះថាគាត់នឹងបញ្ជូនមកពីពាក្យថារ៉ាស៊ូលមកគាត់នឹងបញ្ជូនអាចចំណែកនិយមន័យនៃពាក្យទាំងពីរនេះនៅក្នុងច្បាប់អ៊ីស្លាមវិញសាសនវិទូអ៊ីស្លាមមានការខ្វែងយោបល់គ្នាជាច្រើនក្នុងការឲ្យនិយមន័យហើយនិយមន័យដែលមានភាពល្អប្រសើរជាងគេគឺទី1ណាប៊ីអ្នកដែលអល់ឡោះបានបញ្ជូនវ៉ាហីមកឲ្យគាត់នៅអ្វីដែលគេត្រូវអនុវត្តនិងប្រើបន្តដល់អ្នកមានអ៊ីម៉ាននិងប្រើបន្តដល់អ្នកមានអ៊ីម៉ានន័យថាគាត់ទទួលវ៉ាហីមកអំពីអល់ឡោះហើយគាត់ផ្ដល់វ៉ាហីនឹងបន្តផ្សព្វផ្សាយឲ្យអ្នកដែលមានអ៊ីម៉ានរ៉ាសូលអ្នកដែលអល់ឡោះបានបញ្ជូនវ៉ាហីមកឲ្យគាត់ហើយអល់ឡោះបានបញ្ជូនគាត់ទៅកាន់ក្រុមអ្នកដែលប្រឆាំងនឹងបទបញ្ជារបស់អល់ឡោះដើម្បីផ្ដល់នៅសាររបស់ទ្រង់ដល់ពួកគេដល់បានន័យថាគឺគាត់នឹងបញ្ជូនពិសេសដូចជានប៊ីមូសាអីហ្នឹងគឺបញ្ជូនទៅក្រុមណាប្រឆាំងក្រុមណាប្រឆាំងអញ្ចឹងដូចយើងនិយាយអញ្ចឹងថានប៊ីនិងរ៉ាសូលអូឡាម៉ាមានការខ្វែងយោបល់គ្នាអូឡាម៉ាមានការខ្វែងយោបល់គ្នាច្រើនក្នុងការឲ្យនិយមន័យណាប៊ីយ៉ាងម៉េចរ៉ាសូលយ៉ាងម៉េចគ្រាន់តែយើងដឹងថារ៉ាល់រ៉ាសូលទាំងអស់សុទ្ធតែឆ្លងកាត់ធ្វើជាណាប៊ីបាត់ដំណាក់កាលដំបូងគឺគាត់ឡើងជាណាប៊ីហើយបន្ទាប់ពីឡើងណាប៊ីមកបានគាត់ឡើងតំណែងមួយទៀតឬក៏មានតួនាទីមួយទៀតគឺជារ៉ាសូលគឺជារ៉ាសូលហើយណាប៊ីភាគច្រើនគឺនៅតែក្នុងក្រុមរបស់គាត់តែកោមមួយចំនួនតាមអ្វីដែលអល់ឡោះបញ្ជាប្រើប៉ុន្តែរ៉ាសូលនៅពេលដែលបញ្ជូនទៅកាន់អ្នកដែលប្រឆាំងអមមានតួនាទីមួយអ្វីថាខ្ពស់ឬក៏
ឋានៈស័ក្តិខ្ពស់ជាងនប៊ីដើម្បីទៅប្រឆាំងជាមួយអ្នកដែរអ្នកដែរប្រឆាំងយើងពីនិយាយអំពីចំណុចខុសគ្នារវាងរ៉ាសូលនិងនប៊ីនប៊ីគឺអ្នកដែលអល់ឡោះបានផ្ដល់ដំណឹងឲ្យគាត់នៅបတ်បញ្ជានិងបំរាមរបស់ទ្រង់បាននេះថាដូច្នេះអត់ស្ូវមានអាចំណុចហ្នឹងអត់មានការខុសគ្នារវាងនប៊ីនិងរ៉ាសូលទេគាត់ទទួលបတ်បញ្ជាឲ្យធ្វើដូចនេះហើយបំរាមធ្វើអានេះកុំធ្វើអានេះដូចនេះដើម្បីផ្ដល់ដំណឹងទៅកាន់អ្នកដែលមានជំនឿបានទៅកាន់មនុស្សទាំងអស់តែគាត់មិនបានផ្ដល់ទៅកាន់អ្នកដែលប្រឆាំងទេអញ្ចឹងណាវាអត់បានផ្ដល់ទៅកាន់អ្នកដែលប្រឆាំងទេអ្នកដែលកាហ្វេអ្នកដែលដូចតាមមេដឹកនាំដែលតែងតែធ្វើបាបគេដូចជារអូនឬអីហ្នឹងអត់ទេអត់ទេហើយក៏មិនត្រូវបានគេបញ្ជូនទៅកាន់ពួកនោះដែរបានថាទូនីតិគាត់ហ្នឹងអត់គ្រប់គ្រងទៅលើពួកហ្នឹងទេពួកហ្នឹងអត់មានជំនឿមួយគាត់ក៏អត់បញ្ហាដែរបានទេមានអ្នកផ្សេងមានទូនីតិពីលើនឹងទៀតឯចំណាយរ៉ាសូលវិញគឺអ្នកដែលអល់ឡោះបញ្ជូនទៅកាន់អ្នកដែលប្រឆាំងមានកាហ្វេហ្នឹងនិងអ្នកដែលមាននិងអ្នកដែលមានជំនឿបានទេទាំងអ្នកដែលមានជំនឿទាំងអ្នកដែលគ្មានជំនឿដើម្បីផ្ដល់ដំណឹងដល់ពួកគេនៅសាររបស់អល់ឡោះព្រមទាំងផ្សព្វផ្សាយនិងណែនាំពួកគេមករកការធ្វើអ៊ីបាដាតចំពោះអល់ឡោះតែមួយគត់នេះគឺទូនីតិរបស់រ៉ាសូលទូនីតិរបស់រ៉ាសូលក៏ប៉ុន្តែការនាំមកនៅច្បាប់ថ្មីមិនមែនជាលក្ខខណ្ឌនៃរ៉ាសូលនោះទេពីព្រោះបានន័យថាអ្នកដែលនាំច្បាប់ថ្មីមិនមែនជាលក្ខខណ្ឌរបស់រ៉ាសូលបានន័យថារ៉ាសូលមិនមែនជាលក្ខខណ្ឌតតែគាត់ទទួលច្បាប់ថ្មីទាំងស្រុងដល់បានគេហៅថាគាត់រ៉ាសូលមិនមែនទេមិនមែនលក្ខខណ្ឌអញ្ចឹងទេមិនតតែទទួលគីតាបថ្មីមិនមែនអញ្ចឹងទេបានទេបាទប៉ុន្តែភាគច្រើនអ្នកដែលជារ៉ាសូលហ្នឹងទទួលគីតាបថ្មីទាំងអស់ទទួលគីតាបថ្មីប៉ុន្តែមិនមែនជាលក្ខខណ្ឌទេបានន័យថាតតែអ្នកដែលទទួលគីតាបថ្មីបានឲ្យឈ្មោះថាជារ៉ាសូលមិនអញ្ចឹងទេពីព្រោះណាប៊ីយូស៊ុហ្វស្ថិតលើច្បាប់របស់ណាប៊ីអ៊ីប្រាហ៊ីមវាសោះមានគីតាបថ្មីទេតាមបកប្រែតាមច្បាប់របស់ណាប៊ីមានប៉ុន្តែគាត់ជារ៉ាសូលដែរណាប៊ីយូស៊ុហ្វគឺជារ៉ាសូលហើយដាវូដនិងសូឡៃម៉ានគាត់ទាំងពីរប្រើច្បាប់ដែលមាននៅក្នុងគម្ពីរតោរ៉ាពីតោរ៉ាពីដាវូដនិងណាប៊ីសូឡៃម៉ានប្រើច្បាប់នៅក្នុងគម្ពីរតោរ៉ាហើយពួកគាត់ទាំងអស់គឺជារ៉ាសូលគឺជារ៉ាសូលអស់មកថាអល់ឡោះសុបានហួតតាឡាបានមានបន្ទូលថាវលកតជាអគុំយូស៊ូហ្វមីនកបលប៊ីលបៃណាតហ្វមាហ្សលតុំហ្វីឆាក់គីមមីម៉ាជាអគុំប៊ីហតតាអ៊ីដាហាលកកុលតុំលៃយ៉ាបអាសឡោហ៊ូមីនបាឌីហ៊ីរ៉ាស៊ូឡាមានន័យថាហើយជាការពិតណាស់យូស៊ូហ្វបាននាំមកឲ្យពួកអ្នកនៅផោះតាងដល់ច្បាស់លាស់ជាច្រើនតាំងពីមុនមូសាមកម្លេះតែពួកអ្នកនៅតែមានការសង្ស័យអំពីអ្វីដែលគេបាននាំឲ្យនាំវាមកឲ្យពួកអ្នកដដែលលុះនៅពេលដែលគេបានស្រាប់ពួកអ្នកបែរជានិយាយថាអល់ឡោះនឹងមិនចាត់តាំងអ្នកនាំសារណាម្នាក់បន្ទាប់ពីគេទៅវិញបាននិយាយថានេះគ្រាន់តែនិយាយបញ្ជាក់ថាណាប៊ីយូស៊ុហ្វអត់មានច្បាប់អីថ្មីទេអត់មានគីតាបថ្មីទេគាត់ប៉ុន្តែគាត់គឺជារ៉ាសូលដែរគាត់គឺជារ៉ាសូលដែរអល់ឡោះមានបន្ទូលដែរថាអិនណាអូហៃណាអ៊ីឡៃកាកម៉ាអូហៃណាអ៊ីឡានូហ៊ីវ៉ានណាប៊ីជីណាមីនបាឌីកវ៉ោហៃណាអ៊ីឡាអ៊ីប្រាហ៊ីមវ៉ៃអ៊ីស្ម៉ាអ៊ីលវ៉ៃអ៊ីសហាកវ៉ាវ៉ាយ៉ាកូបវ៉ាលអស្បាតវ៉ៃសាវ៉ៃយូបវ៉ៃយូនូសវ៉ាហារូនវ៉ាសូឡៃម៉ានវ៉ាអាតៃណាដាវូដាសាប៊ូរ៉ាវ៉ារុសូលានកតកសសណាហ៊ុំអាឡៃកាមីនកបវ៉ារុសូលានឡាំណកសសហ៊ុំអាឡៃកវ៉ាកាលឡាមអ៊ូឡោហ៊ូមូសាតាក់លីម៉ាមានន័យថា
ពិតប្រកបណាយើងបានផ្ដល់នៅវាហីឲ្យអ្នកឲ្យមូហាម៉ាត់ដោយដែលយើងបានផ្ដល់វាហីឲ្យនោះនិងបណ្ដានាប៊ីបន្ទាប់ពីគេហើយយើងបានផ្ដល់វាហីទៅឲ្យអ៊ីប្រាហ៊ីមអ៊ីស្ម៉ាអែលអ៊ីសហាយ៉ាកូបនិងបណ្ដាកូនចៅរបស់គាត់ព្រមទាំងអ៊ីសាអាយូបយូនូសហារូនហើយនិងសូឡៃម៉ានហើយយើងក៏បានផ្ដល់គម្ពីរសាប៊ូរឲ្យដាវូតផងដែរហើយយើងបានតែងតាំងបណ្ដាអ្នកនាំសារមួយចំនួនទៀតដែលយើងមិនបានពរនីជីវប្រវត្តិរបស់ពួកគេប្រាប់អ្នកអមហាម៉ាត់ពីមុនហើយនឹងបណ្ដាអ្នកនាំសារមួយចំនួនទៀតដែលយើងមិនបានពរនីជីវប្រវត្តិរបស់ពួកគេប្រាប់អ្នកហើយអល់ឡោះបានមានបន្ទូលជាមួយមូសាដោយផ្ទាល់បានមានបន្ទូលជាមួយមូសាដោយផ្ទាល់ហាឌីសឬក៏អាយ៉ាត់កូរ៉ាននេះគឺនិយាយបញ្ជាក់អំពីថាអល់ឡោះស្នាថាបានបញ្ជូនវ៉ាហីទៅឲ្យបណ្ដានាប៊ីដែលរៀបរាប់អំបញ្ញមិញហ្នឹងអឺដល់ម៉ោងដល់ម៉ោងប្រហែលទីបានដល់ម៉ោងហ៎ពីទីទីប្រហែលប្រហែលតាន់អញ្ចឹងអូនៅច្រើនណាស់អីអ៊ីនសាអល់ឡោះជួនកាលគេប្រាប់ពាក្យរ៉ាសូលដោយសំដៅលើណាប៊ីក៏មានបានន័យថាជួនកាលរ៉ាសូលណាប៊ីគេប្រើពាក្យជំនួសគ្នាគេប្រើជំនួសគ្នាមិនថាហៅណាប៊ីហៅតាណាប៊ីអត់ហៅរ៉ាសូលឬក៏ហៅរ៉ាសូលហៅណាប៊ីអត់ទេជួនកាលគេប្រាប់ពាក្យរ៉ាសូលដោយសំដៅទៅលើណាប៊ីក៏មានដូចមាននៅក្នុងបន្ទូលរបស់អល់ឡោះមួយថាវម៉ាអរសលណាមិនកាប់លីកាមីររ៉ាសូលិនវ៉ាឡាណាប៊ីយិនអ៊ីឡាអ៊ីដាតាម៉ាន់ណាអលកាឆៃតានហ្វីអ៊ុមនីយាទីហ៊ីបានន័យថាហើយគ្រប់អ្នកនាំសារនិងណាប៊ីដែលយើងមិនបានបញ្ជូនមកមុនអ្នកឆៃតានតែងតែឆាឆៅក្នុងការសូត្ររបស់គេនៅពេលដែលគេសូត្រអាយ៉ាត់របស់យើងនៅពេលដែលគេសូត្រអាយ៉ាត់របស់យើងអញ្ចឹងគេប្រើរ៉សូលជំនួសឲ្យណាប៊ីជំនួសឲ្យរ៉សូលក្នុងបទនេះអល់ឡោះបានបញ្ជាក់ថាទ្រង់បានបញ្ជូនណាប៊ីនិងរ៉សូលបានន័យថានៅពេលដែលអល់ឡោះដាក់បញ្ជាដល់ណាប៊ីឲ្យផ្សព្វផ្សាយនិងណែនាំអ្នកមានជំនឿទៅរកកិច្ចការអ្វីមួយបានន័យថាគាត់គឺជាអ្នកដែលអល់ឡោះបញ្ជូនទៅកាន់ពួកគេនោះក៏ប៉ុន្តែការបញ្ជូននេះមានបញ្ជាលក្ខខណ្ឌតែបើការបញ្ជូនដោយមិនបញ្ជាអំពីលក្ខខណ្ឌគឺជាការបញ្ជូនរ៉ាសូលទៅកាន់មនុស្សទូទៅទាំងអ្នកប្រឆាំងគ្មានជំនឿនិងអ្នកដែលមានជំនឿនេះគឺយើងនៅតែនិយាយអំពីការខុសគ្នារវាងណាប៊ីនិងរ៉ាសូលអញ្ចឹងយើងសរុបសេចក្តីមកថាមានពាក្យថាណាប៊ីនិងរ៉ាសូលមានការខ្វាយយោបល់គ្នាក្នុងការឲ្យនិយមន័យពុទ្ធជាទូទៅពាក្យបច្ចេកទេសណាមួយនៅពេលដែលគេឲ្យនិយមន័យតែងតែមានការខ្វាយយោបល់គ្នាគ្រប់ពាក្យជំនាញទាំងអស់សម្បីតែនៅក្នុងសេដ្ឋកិច្ចក៏ដោយគណៈពាក្យសេដ្ឋកិច្ចនេះគេឲ្យនិយមន័យនឹងប្រមាណសម្បីតែពាក្យនយោបាយក៏គេឲ្យនិយមន័យមានច្រើនអញ្ចឹងអានេះក៏ដូចគ្នាដែរមានការខ្វាយយោបល់គ្នាក្នុងការឲ្យនិយមន័យពាក្យណាប៊ីនិងរ៉ាសូលដោយសារតែការឲ្យនិយមន័យនេះហើយបានជាមានការខ្វាយយោបល់គ្នាថាតើណាប៊ីមានប្រមាណទី1ណាប៊ីនិងរ៉ាសូលដែលយើងស្គាល់ហើយណាមានប្រមាណហើយមួយទៀតថាតើអាដាមនឹងជារ៉ាសូលឬក៏អត់ដែលមានការខ្វាយយោបល់គ្នាដោយសារតែការឲ្យនិយមន័យហ្នឹងឃើញទេដោយសារតែការឲ្យនិយមន័យអញ្ចឹងបានជាចម្លើយដែលមិនពិបាកចិត្តយើងថាទាំងណាប៊ីនិងរ៉ាសូលដែលអល់ឡោះប្រាប់ក្នុងកូរ៉ានដែលយើងស្គាល់ហ្នឹង25អត់ខ្វាយយោបល់គ្នាពួកអ្នកខ្លះនៅឆ្លោះគ្នារ៉ាសូលមាន25រ៉ាសូលហេ24
មានអ្នកខ្លះថា23ទៀតអ្នកខ្លះថា23ទៀតតែសាគាត់ធម្មតាគេរាប់អាដាមអ៊ីដ្រីសចឹងទៅពេលដែលអាយ៉ាតគាត់តាមអាយ៉ាតគាត់អានមិញហ្នឹងថាទៅមុខទៀតប្រហែលយើងនឹងរៀនបន្ថែមទៀតថាណាប៊ីនោះគឺជារ៉ាសូលមុនគេអញ្ចឹងបរិបអ៊ីដ្រីសមុនអ៊ីដ្រីសក៏មិនមែនរ៉ាសូលដែរអញ្ចឹងបើអ៊ីដ្រីសរ៉ាសូលដាច់ខាតអ៊ីដ្រីសត្រូវតែនៅក្រោយណាប៊ីនោះអញ្ចឹងអ្នកដែលរាប់អ៊ីដ្រីសមុនខុសប៉ុន្តែទោះជាយ៉ាងណាក៏យើងថាមានការខ្វែងយោបល់គ្នារវាងអ៊ុលអាម៉ាអញ្ចឹងដែលបញ្ហានេះវាមិនជានាំឲ្យអ្នកដែលយល់ខុសគ្នាហ្នឹងមិនអាចថាអ្នកឯងដែលជាអ្នកដែលក្រុមខុសក្រុមត្រូវដែលនាំឲ្យខ្លាយទៅជាប្រការវិទ្យាដែលនាំឲ្យវង្វេងអត់មានជាបញ្ហាចោតអីទេដូចយើងនិយាយអញ្ចឹងថាទាំងណាប៊ីទាំងរ៉ាសូលដែលយើងស្គាល់25ចប់អត់មានពិបាកចិត្តអីទេចឹងថ្ងៃនេះយើងស្រាច់តែមិនសិនចប់អ៊ីនសាអល់ឡោះសប្តាហ៍ក្រោយយើងនឹងរៀនបន្តទៀតតទៅនឹងការមានអ៊ីម៉ានជាមួយនឹងរ៉ាសូលបានន័យថាតើយើងត្រូវមានអ៊ីម៉ានយ៉ាងដូចម្ដេចដើម្បីឲ្យការមានអ៊ីម៉ានរបស់យើងនេះត្រឹមត្រូវស្របច្បាប់ដោយដែលអល់ឡោះចង់បានដោយដែលអល់ឡោះចង់បានចឹងដើម្បីឲ្យអ៊ីម៉ានរបស់យើងត្រឹមត្រូវដោយអល់ឡោះចង់បានតើតើយើងពឹងផ្អែកទៅលើគម្ពីរកូរ៉ានដាលីលគម្ពីរកូរ៉ាននិងសុណះរបស់ណាប៊ីសល្លឡោះអាឡៃហ៊ីវ៉សាឡាំយើងមិនអាចមានអ៊ីម៉ានថាយ៉ាងដូចម្ដេចដោយយើងមិនមានការពឹងផ្អែកទៅលើផោះតាងបានទេចាចឹងយើងសូមបញ្ចប់ត្រង់ចុះសុផានកឡោះហ៊ុមវ៉ាបិហាំឌីកាអស្ហាដូអ៊ឡឡាអ៊ីឡាហ៊ីឡាអន្តាស្តាហ្វ្រូកាវ៉ាទូប៊ីឡៃសល្លឡោះអាឡាណាប៊ីណាមូហាំម៉ាត់វ៉ាអាឡាអាលីហ៊ីវ៉សាហ្បីអិច្មា